ផាត់លើផាខោបានអត់មើលទេ ឥឡូវតបបានវាយមកដៃបង បងប្អូនស្រែកបាត់ហើយ។ ហើយសូមអនុញ្ញាតជូនរូបភាពនេះទៅលោកកដាំមាសហៅលោករ៉េត បាទ នៅឯខេត្តស្ទឹងត្រែង ហើយនឹងបងប្អូនប្រជាពលរដ្ឋចាំនៅខេត្តស្ទឹងត្រែងទាំងអស់គ្នា កំពុងតែកលេចទៅកាន់កញ្ចក់ទូទួលបាយ័នហើយ តែប៉ុណ្នេះចំណេញបាយមកពេលហើយ លែងបានបាយទឹកហើយ។ បាទ អាសែមដងផាត់នុបផាខោផាខោផាខោ នេះមានន័យថាកណិតពសណាលោក ផាខោសែមដង បាទ ភេទនុបផាខោ។ បាទ សូមអរគុណដល់ខារ៉ាបាវ ខារ៉ាបាវនេះតស៊ូដល់អស្ចារ្យ ថ្ងៃនេះកែរំចង់វងណយគូបន្ទាប់ តែសូមជម្រាបថា កីឡាកររូបនេះហើយដែលបដូរកីឡាករថៃដែលរបួសផ្នែកយ៉ាងដំណំ ប្រកួតជាមួយនឹងកីឡាករវងណយកាលពី2សប្តាហ៍មុននោះឯង។ បាទ នេះគឺជារូបភាពដែលបញ្ជាក់ជូនបងប្អូនហើយ តើកីឡាកររូបនេះអាចស្ដារកិត្តិយសសងសិទ្ធមិត្តជូនមិត្តរួមអាជីពមកពីប្រទេសថៃបានដែរឬយ៉ាងណា សម្រាប់ការប្រកួតរបស់គេ ទោះបីជាមិត្តរួមអាជីពរបស់គេបែកភ្នែកមិនអាចធ្វើការប្រកួតបានក៏ដោយ ដោយសារតែការឯកភាពរបស់កីឡាករកម្ពុជាទាំង4រូបបានសម្រេចយកកីឡាករផាខៅនេះមកធ្វើការចំនួនវិញ។ បាទ សុទ្ធតែជាកីឡាករលំដាប់កំពូលនៅប៉ុស្តិ៍លេខ7ថៃ ប៉ុស្តិ៍លេខ7ថៃ ប៉ុស្តិ៍លេខ3ថៃ និយាយទៅឲ្យទទួលទោសថៃ កីឡាករនេះគឺធ្លាប់វាយទាំងអស់ គាត់គេរហូតដល់ជាង100ដង ឲ្យ78ដងទៅហើយ។ បាទ បាទ គាត់ចំប្រដាប់ការពារ ឥឡូវរបូតទៅហើយ។ បាទ នុបបកៅ មិនរបូតទេ ដាច់ខ្សែ។ កីឡាកររូបនេះកំពុងតែទទួលយកលទ្ធផលចាញ់មួយប្រកួតរួចហើយដែរ។ បាទ សូមអរគុណ។ អាទទួលយកលទ្ធផលបានមួយសម្រាប់ការចាញ់បាត់ហើយ។ បាទ ចាំមើលកែរំចង់ស៊ូឬក៏ដៃគូប្រកួតរបស់គេនុបផកៅនេះ តន់សន្និដ្ឋានទេ កែរំចង់ រំចង់អ្នកបដាល់បាត់ដំបងមកពីកងអន្តរាគមលេខ8 ប្រាសាទព្រះវិហារភ្នំទ្រប ភ្នំទ្រប ប្រាសាទព្រះវិហារ ព្រះវិហារភ្នំទ្រប។ បាទ អូយ បាទ ចាប់ជើងរបស់ផាខៅជាប់ហើយ រុញរំចង់ទេ បាទ ធំបបាក់វាយ ដល់ពេលទូបបាក់វាយជាងធំទៀត។ បាទ ហើយអើយ បាទ សម្រាប់ការប្រកួត អើយអើយ នុផាខៅแข็งแรงครับ បាទ ទម្ងន់ជើងក៏ធ្ងន់ កម្លាំងក៏រឹងមាំ ចាប់ជើងរំចង់ជាប់ពីតាស្វិតជើងឆ្វេងរំចង់ទៅហើយមិននេះ អូហូយ ជើងធ្ងន់ នេះគេហៅថាពុះដងជូនម៉ែ សូមមកវិញ អូហេ ការរំចង់ រំចង់នេះរំចង់បាត់ដំបងណា អត់លេងសើចទេ អរការប្រកួតទៀត សាមដែងនុបផាខៅ កីឡាករមកពីស៊ីសាកេត។ បាទ ស៊ីសាកេតជាប់ព្រំដែនខេត្តឧត្តរមានជ័យ នោះទឹកស្ដាប់របស់ផាខៅ អីអូយ សាតែពីរតង់សម្រាប់ បាទ ទឹកទី1 ទឹកទី1 ឲ្យទឹកជាងក្រៅ គូអន្តរជាតិមិត្តភាពទី2រវាងកម្ពុជាថៃ គឺជាគូប្រកួតវិលជុំដើម្បីសន្សំពិន្ទុឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារ៉ាបាវ។ ទឹកទី2 រ៉ាទូទូរស័ព្ទមកខ្ញុំថា មកជើងរបស់បកោខៀវនេះគេហៅថារន្ទះជើងជុះសមុទ្រ អូហូ បាទ លេងសាយមិនបាន តែជុះសមុទ្រទៀតណា អេទឹកឆ្វេងការរំចង់វត្តកតុយ ការរំចង់ អូហូ បាទ ខាគេគៀកនិចទៅមិនដឹង បាទ ដាប់ដៃឆ្វេងទៅតាម បាទ សុំភាសាផាខានេះរឹងមាំមែនទេ ហើយការរំចាំក៏ចំហរបស់គេនៅតែរក្សាចំហរឹងមាំដដែល បាទ មិនហ៊ានមើលងាយគឺប្រកួតទេ។ បាទ ទោះបីជាផាខៅមានលំដាប់បន្ទុកមួយក្នុងដៃក៏ដោយ ក៏មិនទាន់ហ៊ានវិនិច្ឆ័យនៅឡើយទេ។ ការរំចង់ ការរំចង់កំពុងដែរក្រាករៀបកាឡាស៊ី ប៉ុន្តែពិបាកមែនទេ អត់ចូលចុះមែនទេ បាទ បោះមួយដៃ បោះមួយជើងក៏មិនហ៊ានដែរ កំពុងត្រៀមដៃឆ្វេង បាទ ត្រឡប់មកវិញសរបស់លបកៅ ហើយយល់គាត់ឆ្វេងរបស់សាមឌីងផែកលបកៅ គាត់ជើងក្រោមរបស់លបកៅ តែរំចង់ដើរចូលគៀ តែរំចង់បង្គោលក្រហម ធ្លាប់បដូរគូប្រកួត50ដងទៅហើយនៅលើសង្វៀន តែមើលអាចបដូរលើកទី51បានឬយ៉ាងណា ចលោគ្រាន់តែជ្រេធាក់កណ្ដាលមកមួយរបស់កែរំចង់បន្តទៀត ចលោរបស់នប់បាកៅដើរចូល លបកៅហ្នឹងក៏ហ៊ានធ្វើឲ្យប្រេផ្ដាដែរចាំត្រង់របស់កែរំចង់ទេចាប់ចង់បាត់ចង់ក្រៅខ្ញុំដាក់កែរំចង់មួយច្លោស្ដាំលើកទី2នៃការប្រកួតវេស្ដាំយ៉ាត់បច្ច័យរៀងខ្លួនកែរំចង់មានឆេឆ្លាទេខ្លាចកែជង្គង់របស់ផាខោបាទយ៉ាត់ស្ដាំហើយក៏ថ្លែងអំណរគុណផងដែរដល់ធូបមូសគ្មានផ្សែង Ranger ឧបត្ថម្ភជូនខ្ញុំបាទអ្នកអត្ថាធិប្បាយផងបាទសូមថ្លែងអំណរគុណដល់ធូបមូសគ្មានផ្សែង Ranger ឧបត្ថម្ភជាធូបមូសឬក៏ឧបត្ថម្ភពីថាវិការធូបមូសក៏ឲ្យថាវិការក៏ឲ្យអូយអ្នកវិញសងថ្លែងអំណរគុណណាស់បាទដល់លោកខាងគ្រប់គ្រងធូបមូសគ្មានផ្សែង Ranger ឧបត្ថម្ភជូនខ្ញុំបាទអ្នកអត្ថាធិប្បាយបាទថ្លែងអំណរគុណឆ្វេងមួយរបស់រំចង់កែរំចង់ហាក់បីដូចជានេះប៉ោងចិញ្ចើមឆ្វេងទេហើយអាខាប្រយ័ត្នដាក់ឆ្វេងតែអត់ចូលដល់បាទផាកានេះគេហៅមិនដល់ល្បិចខ្លាំងមែនទេបាទលេខសាបាទបាច់ជើងក្រាមរបស់ផាកាបាច់ឆ្វេងរបស់រំចង់ដើរចូលចូលនេះកែរំចង់បាទរំចង់ពុំផ្ដួលផាកាឬក៏ផាកាអ្នកផ្ដួលរំចង់បាទក្បាច់នេះដែរកែរំចង់ស៊ីលំចាំបាច់ឲ្យខ្លាំងឡើងទាំងអស់គ្នាមួយមកអូឡាចូលមិនគួរឲ្យជឿមែនទេមកសម្រាប់ការប្រកួតចាប់ទឹកចាប់ទឹកទី2ខារ៉ាបាវអ្នកតស៊ូដល់អាចារ្យដល់ការប្រកួតទឹកទី3ពីទឹកកន្លងទៅតែរំចង់សម្លុកដែរប៉ុន្តែអត់ទាន់បានជាផ្លែផ្កានៅឡើយទេអូហូយជើងរបស់លោកបាកែវក៏ល្អទេជួយស្ដាំកងចេញស្ដាំចូលវិញរបស់រំចង់បញ្ចេញស្នៀតហើយល្អមែនទេជួយឲ្យបាញ់អូហូយស្ដាំម្សងបាទទៅឡមួយរបស់លោកបាកៅរំចាំទៅគេតតឆ្វេងអូហូយទទួលបានល្អមែនទេស្ដាំកែងផុតកែងឆ្វេងសងស្ដាំថែមបាទតែណាមិនស្គាល់បាទគុំចង់គេណាល្បិចណាតែផុតថយបងឲ្យវិញសុទ្ធកែងចូលគៀវបាទស្ដាំមកដៃចូលពេញកំហឹងតែម្ដងតោះស្ដាំសងវិញរបស់លោកបាកៅបាទលោកបាកៅនៅទំហំម្ដងដេញតាមរបស់រំចង់ស្ទេស្ដាំមួយបាទកំពុងតែទប់ជំហរមែនទេសម្រាប់កីឡាករលោកបាកៅរំចង់កំព្យាយាមវាយទម្លុះរបស់ការពារបានស្ដាំផងឆ្វេងស្ដាំឆ្វេងរបស់រំចង់តកងចូលរបស់លោកបាកៅទុញរំបងនឹងសងទៀតតទៀតយ៉ាស្ដាំមួយស្ដាំសរបស់លោកបាកៅអូហូយអមណានស្ដាំមកលោកបាកៅចេះតែស្ដាំទេចេះតែតទេរំចង់ចាប់ផ្ដើមដឹងចំណុចខ្លាំងហើយចំណុចខ្សោយក៏ដឹងដែរឆ្វេងកែងមួយផុតទៅហើយឆ្វេងមកទៀតដេញតាមស៊ីរបស់កែងរំចង់ទៅហើយនៅពេលនេះជង្គង់កែងឆ្វេងកែងចូលល្អមែនទេបន្តទៀតកំពុងតែដើរសម្លឹងមើលទាត់ឆ្វេងមកទៀតបុកចំគល់ផ្លូវបាទគេរំជួលជើងក្រោមធ្វើយ៉ាងណាបំបាត់ចំទល់ឆ្វេងមកទៀតបាទសម្រុះខ្លាំងមែនទែនកែរំចង់ប៉ុន្តែមិនធ្វើឲ្យកីឡាករលោកបកៅបានដល់ឡើយដូចគ្នាទោះយ៉ាងណាក៏ព្យាយាមដែរសងវិញដូចគ្នារបស់លោកបកៅតាមមួយចាប់បានហើយអាធាក់ទប់ដល់ខ្លួនចេញអស់មែនទេបន្តការប្រកួតទឹកទី3ខែ2វេលាទៅហើយច្រឡំមកវិញរបស់លោកបកៅច្រឡំវិញរបស់កែរំចង់ឆ្វេងស្ដាំអូហូយដល់រចត្រង់ចំផ្ទៃមកលើកីឡាករការំកៅអារកៅចូលគៀស្ដាំវិញផុតឆ្វេងវិញសរបស់កែរំចង់អូហូយចង់ទឹកទៅហើយឆ្វេងវិញផុតអបជាប់កងចូលត្រង់ចាប់ទឹកទីអ្នកឲ្យទឹកចេញក្រៅចេញក្រៅអ្នកឲ្យទឹកអន្តរជាតិមិត្តភាពរវាងកម្ពុជាថៃទី2ទឹកទី4ណាំថ្មិញការជូក2បំបត្តិរាក់ស៊ីថ្មិញបំបត្តិក្លិនមាត់និងធ្វើឲ្យថ្មិញរឹងមាំនិងកើមិនស៊ីថ្មិញអ្នកឧបត្ថម្ភកម្មវិធីរបស់យើងហើយសូមជូនរូបភាពនេះទៅលោកប្អូនលីហៅនៅឯតានីទូកមាសជូនបងប្អូននៅតានីទូកមាសខេត្តកំពតទាំងអស់គ្នាផងបាទ ហើយជូនរូបភាពនេះទៅសម្លាញ់សានបាទនៅឯកោះរងឯនោះអូឆ្ងាយបងអូននៅកោះរងនេះជុំគ្នាលេងចុះកណូតបាទលេងនេសាទទៀតហើយក៏លេងបាយទឹកហើយបាទបងប្អូននៅឯកោះរងបាទជាពិសេសជូនទៅលោកសាននិងក្រុមការងារទាំងមេភូមិមេឃុំនៅជុំគ្នាតែម្ដងបាទកែរំចង់តាមប្រមាញ់ជាបន្តឆ្វេងដើរចូលជាបន្តអូកំពុងតែចលើនេះគេហៅថាលាក់បិចចលោតិចសិនអូបាទតត់ដូចមុនហើយបាទតត់ធូបុកចោលម្ដងបាទខោនេះគេចាំត្រូតែម្ដងបាទគេចាំត្រូថារំចង់ប្រៀបណាវត្តតែមួយកែចាប់សពគ្រប់អូយបាទរំចង់នេះឆ្វេងហើយទៀតអូចូលបាទរំចង់បាត់ដំបងស្បោះលេខស្អីមិនបានរំចង់ភ្នំទ្របបាទរំចង់ភ្នំទ្របព្រះវិហារជួយម្ដាយទៀតបាទរំចង់ទីនេះឌឺយ៉ាងស្ដាំបង្គោលខៀវបង្គោលខៀវផាខោបាទព្យាយាមទាត់ជើងជួយស្ដាំរបស់រំចង់បាទរុលកាយដូចគ្នាទាត់ជើងស្ដាំរបស់កីឡាករបង្គោលខៀវសាមដេងបាទរំចង់ដាក់ចូលលេងជង្គង់អត់កាយជួយទៅជាមួយអត់អីមិនអីទេអត់ជើងស្ដាំជួយទៅជាមួយអត់អីជួយបាទរបស់រំចង់បាទស្ដាំល្អណាស់ម្ដាយវិញអានេះគេហៅទប់គុំតិចអូមសម្លេងយកឲ្យខ្លាំងមួយទៀតមកបាទអូការប្រកួតទៀតធាក់ជើងស្ដាំអូហូយចង់ដឹកទី4ហើយរំចង់ឬក៏សាមដេងរំចង់តាមអោបជង្គង់ជួយរបស់រំចង់ខ្ទាស់ជាមួយបាទសាមដេងក៏ខ្ទាស់ជង្គង់ដូចគ្នាអូយអូហូយសាមដេងធ្វើបាល់មិនเป็นไรนะครับสู้มาครับอ๋อเนี่ยអូយកែមិនបកផែកាយវិការរបស់ផាកោបាទសំឡុងយន្តើហើយកែរំចង់អើយវាយលើចូលវាយកោបាត់លើបកៅលេងវាយទៅហើយសាមលេងដាក់ហើយញាក់ភ្នែកដែរទៀតអូយទៅហើយរំចង់ស៊ីអើយបាទជួយសូមអបអរសាទរកែរំចង់ព្រះវិហាររំចង់មើលរូបភាពនេះបាទនេះដៃឆ្វេងមួយដៃឆ្វេងរបស់រំចង់បាទដាច់ផ្ងាបាត់ហើយ30គ្រឿងទៅហើយតាំងទី4អូនេះប្រពន្ធរបស់កែរំចង់បាទប្រពន្ធកែរំចង់យ៉ាមើលរូបភាពនេះឡើងវិញបាទដៃឆ្វេងកែរំចង់ចំធុងទឹកសាមដេងនប់ប៉ាកោបាទដល់ស្ដាយមែនដែរបាទកីឡាករកែរំចង់បង្គោលក្រហមទទួលបានជ័យជំនះលើកីឡាករបង្គោលខៀវ។